បាទសួស្តីបងប្អូនអតិថិជនរបស់ភូមិឋានធម្មជាតិទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់និយាយបន្តិចថាសម្រាប់បងប្អូនដែលនៅរាជធានីភ្នំពេញណាគឺយើងមានតាក់ស៊ីបាទទៅដល់2ជើងបងប្អូនណាបាទជើងពេលព្រឹកម៉ោង7 8ស្មើហ្នឹងឯងហើយជើងពេលរៀងថ្ងៃរសៀលបន្តិចគឺម៉ោង10 11អញ្ចឹងណាអញ្ចឹងសម្រាប់ម៉ោង10 11ទៅដល់បងប្អូនយប់ម៉ោង5ម៉ោង6តែសម្រាប់ចេញស្មើនេះគឺទៅដល់បងប្អូនម៉ោង2 11អញ្ចឹងបងប្អូនណាបាទអានេះគឺសម្រាប់ភ្នំពេញ តែបើតាមបណ្ដាខេត្តគឺយើងអត់មានឡានតាក់ស៊ីទេគឺយើងមានតែក្រុមហ៊ុនឡានក្រុងមានស៊ីណាតាអេសប្រេសហើយនិងវរៈបន្ថំហើយវរៈបន្ថំគឺចេញបាទ3ជើង4ជើងក្នុងមួយថ្ងៃមានម៉ោង9ម៉ោង12ម៉ោង3និងម៉ោងបាទ8យប់អញ្ចឹងបងប្អូន8 9យប់ហ្នឹងហើយស៊ីណាតាមួយថ្ងៃ2ជើងមានម៉ោង3ហើយនិងម៉ោង7 8យប់ឬក៏9យប់ដូចគ្នា អញ្ចឹងគឺសម្រាប់បងប្អូនដែលបាទធ្វើការកំងគឺបងប្អូនយល់ផងណាបាទនេះគឺជារបៀបនៃការដាក់ចេញទៅ25ខេត្តក្រុងនិងរាជធានីបងបងប្អូនដែលចង់បានព្រឹកគឺបងប្អូនបាទសម្រាប់តែអ្នកភ្នំពេញទេអញ្ចឹងណាបាទអញ្ចឹងភ្នំពេញក៏ម៉ោងព្រឹកបានល្ងាចនឹងបានព្រឹកបើតាមបណ្ដាខេត្តគឺយើងដាក់មកនេះទៅដល់បងប្អូនស្អែកព្រឹកហ្នឹងណាបាទតែបើយើងដាក់យប់ទៅដល់បងប្អូនស្អែកល្ងាចតែបើខេត្តឆ្ងាយឆ្ងាយដូចជាកោះរងរងសលឹម ចុងគិរីជលសាថ្លាបរិវត្តសៀមបូកបាទនៅឆ្ងាយឆ្ងាយបំផុតណាបាទអញ្ចឹងគឺដាក់ថ្មនេះទៅដល់បងប្អូនស្អែកបាទពេលល្ងាចរៀងយប់ម៉ោង7 8ឬមួយក៏ភ្លុយទៅដល់បាទខាន់ស្អែកពេលព្រឹកអាហ្នឹងគឺអញ្ចឹងបងប្អូនណាបាទអរគុណច្រើនអាហ្នឹងគឺរបៀបហ្នឹងបងប្អូនណា។